សួស្តីអ្នកតាមដានឆ្កែទាំងអស់គ្នានេះគឺជាសកម្មភាពឆ្កែស៊ីបាយឆ្កែវាស៊ីបាយមួយថ្ងៃ2ដង3ដងក៏ថាបានដែរពេលខ្លះវាស៊ីអាចហើយពេលខ្លះវាស៊ីបាយឆ្កែវាពិតជាមានចិត្តសោមនស្សខ្លាំងណាស់វាស្រឡាញ់គ្នាវាចូលចិត្តគ្នាវាស៊ីបាយផ្សេងផ្សេងគ្នាប៉ុន្តែបេះដូងវាតែមួយទេបុរសម្នាក់នេះគាត់ស៊ីបាយហើយគាត់នោមហើយនារីម្នាក់នេះគឺថាបានបាយមួយចានគឺគាត់មិនសូវខ្វល់ទេគឺគាត់សង្ងំស៊ីយ៉ាងមានក្តីសុខហើយនេះគឺលោកអុកញ៉ាឈឹមដែលយើងតែងតែហៅថាអាឈឹមអាឈឹមវាគឺជាឆ្កែមួយក្បាលដែលដើរស៊ីគ្រប់ច្រកគ្រប់លហកមិនចឹងឯងលោកអេដាមណាលោកអេដាមនារីសមអ្នកនេះបាយមកផ្ទះស៊ីខ្ទេចព្រមទាំងអេដាមវេវ